ពីការសង្កេតនោះបាទបាទតែចិត្តស្រីលព្រោះការថែមកហែនអស់ដែលសារបាទទៀតបាទអត់មានបលិកទៀតបាទតែប្រិយមិត្តបងប្អូនទាំងអស់ទូទាំងប្រទេសពេញខ្លះគេមិនដែលចាក់ឲ្យយើងមើលតាមស្ថានទូទៅទេតែថ្ងៃនេះបាទមានកម្មវិធីចាក់ស្លាយរបស់គាត់ណាគាត់ទៅពុតពុតតាមដងបាទអញ្ចឹងបងតាមពេលទៅអញ្ចឹងឥឡូវសូមរៀបរៀងនៅមកជំនាន់បាទមានជំនាន់ថាគោលការណ៍ប្រតិចំណុចរបស់គណៈបកសុរជាតិ បងប្អូនជាតិបងស្នើដល់បងគ្រូជាតិយើងមិនបានត្រឹមតែមិនដកមិនស្អីដូចស្កាកងកម្លាំងប្រដាប់វុធបច្ចុប្បន្នទេយើងបានតែមានមកជួយការពារយើងតាមគ្នាហើយបងអេឡូអេឡូក្រាបបងគ្រូជាតិអេឡូបងគ្រូជាតិអេឡូយើងដើរតែមើលទៅពុកខាងលើទេបងដើរមកគាំទ្រតាមស្ថានភាពយើងតាមទីសម្បត្តិគ្រប់សម្បត្តិនេះបាទ
Yeah.